ថ្ងៃនេះមានមុខម្ហូបថ្មីឆាក្តាមពពែប្រៃចា៎អញ្ចឹងមករបៀបធ្វើទាំងអស់គ្នាដំបូងឡើយយកដកក្តាមសិនដកក្តាមទុកចោលសិនក្រាប់ពណ៌ក្រហម
ើងហាន់យើងបានខ្ទឹមចិញ្ច្រាំវាមកជាអំពេចដែលសារកំពៀនគឺប្រៃស្រាប់ជាតាមនំBye.
Oh,